គន្លឹះក្នុងការចងចាំសមីការប៉ារ៉ាបូល OK សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីថ្ងៃនេះគឺយើងមកសិក្សាអំពីកោនិកដែលនៅក្នុងមេរៀនកោនិកគឺវាចែកចេញជា3មេរៀនមេរៀនទី1នឹងប៉ារ៉ាបូលមេរៀនទី2អេលីបនិងមេរៀនទី3អ៊ីប៉ាបូលអញ្ចឹងថ្ងៃនេះគឺយើងមកសិក្សាអំពីគន្លឹះក្នុងការចងចាំសមីការប៉ារ៉ាបូលអញ្ចឹងសមីការប៉ារ៉ាបូលសមីការស្តង់ដារវាគឺមាន2ប្រភេទឥឡូវយើងមកមើលការចងចាំទាំងអស់គ្នាអញ្ចឹងគន្លឹះការចងចាំនេះគឺយើងអាចថាគន្លឹះគ្រូគឺមួយយ៉ាងបើសិនបងប្អូននឹកឃើញគន្លឹះផ្សេងយើងអាចចាំវិធីផ្សេងក៏បានដែរអត់អីទេអញ្ចឹងសមីការប៉ារ៉ាបូលមាន2គឺអក្សរដេកនិងសមីការដែលមានអក្សរឆអញ្ចឹងសួរថាអក្សរដេកហ្នឹងមិនអក្សរអឺដេកនេះគឺ y ណា y ហើយទៅចាំថា x គូ h y គូ k អញ្ចឹង y នេះគឺស្មើនឹង k ដល់ពេលអក្សរឆនេះគឺ x វិញបើយើងនិយាយពីបន្ទាត់គឺបន្ទាត់ x បន្ទាត់ឆអញ្ចឹងវាស្មើជាមួយនឹង h ចុះសមីការវាវិញអញ្ចឹងសមីការចំពោះសមីការដែលមានអក្សរដេកអញ្ចឹងសមីការវាមិនយើងទៅចាំថាការ៉េខាងណាអក្សរខាងហ្នឹងអញ្ចឹងបើអក្សរយើង y ការ៉េគឺខាង y អញ្ចឹងយើងបាន y ដក k លើកជាការ៉េស្មើអញ្ចឹងខាងនេះប្រកាសជា 4p គុណឲ្យ x ដក x ដក h ហើយអញ្ចឹងយើងមកមើលសមីការអក្សរឆវិញអញ្ចឹងការ៉េខាងណាអក្សរខាងហ្នឹងអញ្ចឹងអានេះយើងបានខាង x វិញនេះ x ដក h លើកជាការ៉េស្មើ 4p គុណឲ្យ y ដក k y ដក k អាហ្នឹងទៅលើសមីការវាគឺយើងអាចចាំអញ្ចឹងបានហើយលោកគ្រូលើកយកនេះគឺសមីការទៅនឹងកម្ពូលវាអត់ស្ថិតនៅលើគោលតម្រុយទេអញ្ចឹងអានេះយើងសិក្សាគឺវាទូទៅជាងឥឡូវយើងមកមើលកម្ពូលកម្ពូលទាំងពីរមិនថាអាចឆ្លុះដេកឬក៏អាចឆ្លុះឆទេសមីកូននៃកម្ពូលវាគឺដូចគ្នាអត់ប្រែប្រួលទេអញ្ចឹងកូននៃកម្ពូល V ហ្នឹងគឺ h k ខាងនេះក៏ h k ដូចគ្នានេះ h k ដូចគ្នាដល់ពេលកំណុំវិញកំណុំវាត្រូវបូកជាមួយនឹងតម្លៃ p ណាអញ្ចឹងយើងចង់ដឹងថាតើកំណុំនេះ f នេះវាបូក p ខាងណាយើងអាចមើលលើសមីការយើងក៏បានដែរសួរថា p នៅជាមួយអី p នៅជាមួយ h អាខាងនេះ p នៅជាមួយ p នៅជាមួយ k អញ្ចឹងបើសិនជា p នៅជាមួយ h ខាង h គឺបូកជាមួយ p អញ្ចឹងកំណុំរបស់យើងយើងបាន h បូកជាមួយនឹង p ហើយ k នេះគឺថេនេះ k ថេអាចឆ្លោះឆវិញ p នៅជាមួយ e p នៅជាមួយ k អញ្ចឹងពេលយើងរកកំណុំខាង h អ្នកថេហើយ k នេះបូកជាមួយ p វិញចុះសមីការបន្ទាត់ប្រាប់ទិសទៅបន្ទាត់គឺអត់មានការ៉េទេសមីការវាគឺអត់ការ៉េខាងណានេះខាងនៅជាមួយ p គឺ x អញ្ចឹងមានថាបន្ទាត់ប្រាប់ទិសយើងគឺយកអត់ការ៉េនេះអត់ការ៉េគឺខាង x ចំពោះសមីការអក្សរដេកអញ្ចឹងបន្ទាត់ប្រាប់ទិសយើងយើងបានសមីការយើងគឺ x ស្មើ h ដក p ដល់ពេលបន្ទាត់ប្រាប់ទិសចំពោះអក្សរឆវិញគឺយកខាងអត់ការ៉េដែរគឺ y វិញអញ្ចឹងយើងបាន y ស្មើ k ដក k ដក p បន្ទាប់មកទៀតចំពោះរូបភាពវិញអញ្ចឹងយើងអាចដឹងថារូបភាពវាទិសដៅទៅណាបានឥឡូវអឆ្លោះដេកអឆ្លោះដេកដេកវាអញ្ចឹងដេកអញ្ចឹងអឆ្លោះវាមានថារូបយើងវាអាចនៅលើហ្នឹងវាអាចបែរមកណាឬក៏បែរមកណាអញ្ចឹងទៅឆ្លោះគ្នាដេកចឹងរូបយើងអញ្ចឹងក្នុងករណីដែល p វិជ្ជមានធំជាង0អញ្ចឹងបើ p វិជ្ជមានធំជាង0រូបយើងគឺវាបែរទៅខាងវិជ្ជមាននេះអាខាងនេះអវិជ្ជមាននេះខាងនេះវិជ្ជមានអញ្ចឹងរូបយើងគឺយើងបែរមកខាងស្ដាំដល់ពេលករណី p តូចជាង0រូបយើងគឺបែរមកខាងឆ្វេងវិញចុះបើសិនជានេះវិញចំពោះអក្សរឆនេះអក្សរឆនេះអក្សរឆអញ្ចឹងអញ្ចឹងរូបយើងគឺវាអឺអាចទៅលើឬក៏មកក្រោមចេះនេះចាស់ខ្សែលើ P ដូចគ្នាបើសិនជា P វិជ្ជមានធំ0វាបែរទៅខាងវិជ្ជមានអញ្ចឹងអានេះវិជ្ជមានខាងលើវិជ្ជមានខាងក្រោមអវិជ្ជមានអញ្ចឹងរូបយើងអានេះករណី P ធំ0គឺវាបែរឡើងទៅលើហើយករណីដែល P តូចជាង0វិញវាបែរចុះមកក្រោមនេះបែរចុះមកក្រោមអញ្ចឹងយើងអាចកំណត់ទៅលើរូបភាពនឹងបាននៅពេលយើងសង់ហើយរបៀបនៃការសង់គឺ ដូចជាអត់មានបញ្ហាទេទេយើងដៅតែឲ្យតែតារាងតម្លៃលេខមកយើងអាចសង់បានហើយហើយការសង់ប៉ារ៉ាបូលគឺងាយស្រួលជាងគេហើយក្នុងមួយកោនិកហ្នឹងប្រវាក់សង់ជាងគេគឺអឺអេលីបហ្នឹងហើយប្រវាក់សង់ជាងគេហើយសង្ឃឹមថាវីដេអូនេះនឹងជួយបងប្អូនទៅលើការដោះស្រាយសមីការប៉ារ៉ាបូលហើយពេលប្រឡងមកដប់គឺចេញរាល់ឆ្នាំទៅលើមេរៀនកោនិកហ្នឹងវាអាចឆ្លាស់គ្នាអាចប៉ារ៉ាបូលអេលីបអ៊ីប៉ាបូលអញ្ចឹងទៅហើយកុំភ្លេចជួយចុច like, follow និង share មួយផងយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតបាទសូមអរគុណ។